ព្រះអង្គពរញោមនេះអត់ទាន់ប្រាប់ lain និយាយលេងពីបិមាត់ខាងស្មារហ្នឹងគឺភ្លៀងរាំងហើយប្រហែលថ្ងៃហ្នឹងសេវាតែចូលល្អទេវាសាភ្លៀងយកសុភ័ក្រសុខបាយនឹងភ័ក្រចង់មកនៅខ្មែរតរសំរួយបានពីបិបែកបាយមកបានត្រឹម10បាយមកនៅខ្មែរស្រួលហើយបើថាបានតិចទេមកមិនដាច់ទេត្រូវចំណាយច្រើនបន្ទ្រុកយើងល្អជាងថារដ្ឋអាមេរិកទេខ្ញុំវាមានចំណុចល្អជាងច្រើនដែរយើងនៅមានវប្បធម៌នៅរាប់គ្នាទៀតវប្បធម៌រាប់អ្នកជិតខាងយើងនៅមានឡើយហ្នឹងស្រុកខ្លះមានទេស្រុកខ្លះគេនោះនៅពឹងផ្អែកលើរដ្ឋបាលគេប៉ុន្តែអាការរាប់គ្នាបែបពីពោះពីពុកណាស្រុកក្រៅទៅមានទេស្រុកយើងមានណានៅបងនៅអូនអាចដាច់បាយទេគេមិនប្រឡោយយើងនោះដល់ស្លាប់ដាច់បាយគ្មានអ្នកមើលទេមានពេលខ្លះយើងមិនសូវបានគិតគូរមួយអ្នកចិត្តខាងឆ្លោះមួយអ្នកចិត្តខាងតែរបៀបកើតទុកឲ្យមានណាតែមានអ្នកចិត្តខាងបាយបាយទេជឹងអាមនុស្សដែលយើងតែយកភ្នែកមើលនៅពេលយើងឈឺបានកុលមានពួកគាត់ទេមកនៅនេះរៀង10ថ្ងៃហើយខ្ញុំនៅខាងស្រុកណារៀងតែយើងនៅពេញអាស្មានៅពេញមិនដឹងថាភ្លៀងនៅជនបទវាអញ្ចឹងនៅពេញតិចភ្លៀងតិចភ្លៀងនៅខាងរិស័កទោះមិនភ្លៀងច្រើនក៏មិនទៅទុំដែរភាគច្រើនគឺអាប្រលុកមកបានបោះយកឡាយលេងទេញ៉ាយលេងទេយកជ្រៅឲ្យអាស្មាទៅថ្វាយទេឯមករយៈហ្នឹងប្រហែលថ្ងៃខាងក្រោយនេះគាត់ឃើញមានណាគេស្ទុះទីរឿងតំបន់ត្រីកោនរឿងប្រជាជីទៀតវាស្ងាត់ហ្នឹងមកពុះមកពុះម៉ែយើងរវល់រឿងអីទៅមកពុះមកពុះមកឆាវមកឆាវហើយមកឆាវមកឆាវហ្នឹងវាសារគេរុញទេមកក៏មានអ្នករុញហ្នឹងមានមានដឹងអីទេលេងលេង Facebook អញ្ចឹងទៅអាហ្នឹងខ្លះទេណាលេងលេង Facebook អញ្ចឹងទៅអូ Facebook ចោមចៃដនោះស្អីគេនឹងត្រីកោនត្រីកោនសារអាស្មាហាជិះមកប្រយពុះគ្រុចគ្រុចគ្រុចមកទាំងហ្នឹងអីសោះពុះយោពុះយោប្រយកំមិននឹងញោមដៃចេញមកដូចស្គួតអានឹងគេហៅថាណៃហាជិះចៃដនណាហើយថាបើមើលគេឡាមើលបដាលមើលចម្រៀងអីទេបើបើបើទៅទៅណាក៏ឃើញថាត្រីកោនណាឃើញត្រីកោនក៏ឡាញ់ជាតិខ្លះទៅយកដែរអាចចាំនិយាយអាកើតទេនិយាយបាទវាខំប្រាប់វាឲ្យសម្រួលថាសម្រួលចិត្តសម្រួលអារម្មណ៍តាមដានស្ដាប់ពិនិត្យមើលភាកគិតមកទទួលសិនទៅរកមើលឯកសាររកមើលភ័ស្តុតាងដាក់គេស្រាប់ឯងសិនទៅកុំទាន់បាត់ដីដីមិនទាន់បាត់ទៅណាទេបើយើងចេះអាស្រ័យថាដីបានទៅយួនដីបានទៅយួនបើស្រ័យអញ្ចឹងទៅ3 2អ្នកទៅអីទៅបើស្រ័យអញ្ចឹងវាអត់ដាល់ស្រុកឬស្រ័យអញ្ចឹងបានទៅកោអញ្ចឹងបានគេដល់មែនអត់រត់នោះថាមែនទេមែនបាត់ដីទេអាចមានឲ្យគេណាអានេះចាក់រោគថាបាត់ដីបាត់ដីឲ្យបាត់ហើយស្រុកស្រ័យស្រ័យអាបើស្រ័យតិចអីទៅបើស្រ័យរបស់គ្នាណាអូដីយើងបាត់ហ្នឹងអូដីយើងគេយកអូកាត់ដីគេកាត់ដីគេអានោះមកឲ្យគេប្រោនបោះរងឲ្យគេអស់ហើយនៅពេលយើងយួននិយាយលេងយួនបាត់សោយហ្នឹងបើថាសាច់ឈួតមួយនោះសុបសុបនំនេះផ្អើលថាកាត់ដីអញឲ្យវាកាត់ដីវាអញហើយផ្អើលនោះចេះតិចនេះផ្អើលឡើងមកកើមិនចង់ឲ្យដីអញទេ
មេវាប្រាប់ថាអត់ទេមានណាអញនៅទៅមើលមានកាត់អីណាអញខំធ្វើបកគោលបោះព្រំដែនតាំងពីសម័យមុនបារាំងក្រោយបារាំងមកតរលើទឹកហើយនៅមានកន្លែងចរចាចរចាបែកពពុះមាត់រកកើតសង្គ្រាមម្ដងម្ដងផងរឿងចរចាបែកបាត់ដីរបស់បកគោលដល់ហើយវាចង់ឲ្យដីគេឲ្យតាំងពីសម័យ93មកនោះឬក៏ឲ្យសម័យសំលៀសហើយអាពេលនោះយើងរកតាមឲ្យនឹងឃើញហ្នឹងអាចងន់ចលីហើយហ្នឹងណា79ឬ79មកបន្តិចនោះចំណន់ខ្ញុំខ្ញុំរកទៀតអត់ឃើញមកនោះគឺចង់ឲ្យដីគេឲ្យវានោះមកទៅស្រួលពលរដ្ឋអត់ដល់ខ្យល់អីខំតស៊ូមកទៅអីប៉ារពុះតកើងស្រុកខ្មែរមកចំនួនអាខ្លះវាសាស់ពីទេវាចេះនិយាយខ្មែរអាប្រជាប្រៃលើ Facebook តាមមើលផងអានោះអានោះសាស់ពីវាស្រ័យចាំកាត់ហើយកាត់ហើយតែរកមើលនឹងខុសតាងឯកសារមេឃើញទេប៉ារស្រ័យកាត់ហើយកាត់ហើយធ្វើដូចឲ្យកាត់ហើយហ្នឹងណាកាត់ដីផ្ទៃដីដល់វាគេចាប់ដាក់គុកថាថាចាប់អ្នកស្នេហាជាតិអាត្មាថាបែរចាប់អ្នកស្នេហាជាតិឬថាចាប់គោក្របីដាក់គុកមកចាប់អ្នកស្នេហាជាតិវារឿងមួយបែបទៀតវាខុសគ្នាវាមានអ្នកស្នេហាជាតិរងគ្រោះផ្សេងអាគោក្របីដែលគេចាប់នោះផ្សេងមិនមែនដូចគ្នាទេបើថាចឹងរឿងខុសរឿងត្រូវប៉ុណ្ណាដូចអាត្មាសេលេងហ្នឹងស្រុកយើងថាអាមាតិតទេអស់តាមកាតតាមរៀលខ្ញុំជឿខ្ញុំបញ្ចូលកាតតាមរៀលហើយបើកអស់តាមរៀលនោះទៅដូរលុយទៅផាត់ទៅក្នុងទៅចាប់ហើយរឿងប៉ុនភ្នំណាក៏ដែរតែចង់ឲ្យមកដល់ឥឡូវមែនហើយឥឡូវចាប់បានស្ងាត់ឯណាគេឆ្កៃទៀតតែកោនអភិវឌ្ឍន៍25ឆ្នាំហើយបើគិតតាំងពីកម្រោងក្នុងចិត្តតាក់តែងរៀបចំចិត្ត30ឆ្នាំបើនិយាយពីការចាប់ផ្ដើម25ឆ្នាំបើរឿងវាធំវាមិនមែនធ្វើម្ដងបានខ្លាច់មាននីតិវិធីដំណាក់កាលវាវែងឆ្ងាយ2000ឆ្នាំ2020បើខ្ញុំចុច like page យុវរដ្ឋមន្ត្រីខ្ញុំនឹងឃើញ page យុវរដ្ឋមន្ត្រី2020នាយករដ្ឋមន្ត្រីគាត់ like តែយុវរដ្ឋមន្ត្រីចាស់ណាក្នុង page របស់យុវរដ្ឋមន្ត្រីផ្ទាល់ក្ដី page របស់ក្រសួងពាក់ព័ន្ធក្ដីគេ like ដែលបើកចំហតាមពីរឿងកិច្ចប្រជុំត្រីកោងហើយក៏មានអ្នកខ្សែចុះខ្សែដែរប៉ុន្តែពលរដ្ឋមិនគ្រប់ទុកមិនគ្រប់អើគេថាមានអ្នករົບអត់មានអ្នកបង្ការថាអស់ដីទេអត់មានអ្នកបង្ការថាឲ្យដីគេនិយាយទៅពីកម្រងនិយាយពីត្រីកោនអីចឹងគាត់ត្រូវយល់ដល់ទៅវាពេកនោះវាផុសថាឲ្យដីកាត់ដីចឹងគឺពុទ្ធ័យហើយក៏អើចឹងទៅតែគេចង់បែកជើងហ្វូណងនេះវាបែកជើងឲ្យជីកប្រេងចង់គ្រប់ត្រូលនោះនយោបាយគេធ្វើចឹងគេធ្វើឲ្យបរាជ័យទាំងសងខាងណាបើដឹកនាំរដ្ឋធ្វើបិចឲ្យវាដឹកនាំរដ្ឋឲ្យទៅមុខដូចអាពេះមួយចាស់ចឹងដឹកទៅមុខទេតែពពួកណាចេះប្រឆាំងក៏កុំឲ្យវាប្រឆាំងជោគជ័យដែរប្រឆាំងជាប់គុកប្រឆាំងឲ្យលងងប្រឆាំងបែកពួកប្រឆាំងឲ្យរົບចោលស្រុកប្រឆាំងឲ្យរដ្ឋរីគ្នាប្រឆាំងឲ្យដឹកក្បាលឲ្យគេទុយលេងដល់អីគឺគេធ្វើអញ្ចឹងអាពួកណាមិនប្រឆាំងគេវាចូលរួមដឹកយើងរុញវាដឹកទៅមុខរួចបែងជើងឆ្វេងស្ដាំឆ្វេងស្ដាំដល់ពេលចឹងទាំងពីរគ្រឿងទាំងប្រឆាំងទាំងដឹកនាំរដ្ឋទៅមុខរួចទេនយោបាយគេធ្វើអញ្ចឹងដល់ពេលទាំងសងខាងវាទៅមុខរួចផលចំណេញវាធ្លាក់ទៅណាវាធ្លាក់ទៅគៀនគៀនយើងបានតឡងមកយើងដឹកនាំប្រទេសមក40ឆ្នាំផ្លាយហើយនោះនៅតែខ្ចីគេស៊ីជុំណាខ្ញុំខ្ញុំយល់ទេឧទោសថាខ្ញុំនៅផ្ទះក្បែរនេះផ្ទះខ្ញុំជាមួយផ្ទះគេផ្ទះវិឡាណាហើយយើងផ្ទះក្រពួកយើងសង្គ្រាមហើយនោះណាយើងទៅមកចេញពីសង្គ្រាមមកយើងទៅចេញពីប្រេងមកដល់ផ្ទះយើងសល់តែឆ្អឹងនៃភ្លើងឆេះហើយសល់តែអនុពី3ទៅកាប់ផ្លាត់ដោពីប្រេងយកមកប្រក់បានសិន
បន្ទាប់មកច្បាប់ដែលដើរចេញកងគេស្រីចេញកងអ្នកចិត្តខាងចេញទឹកចេញភ្លើងចេញកងចេញកម្លាំងការពារចេញកម្លាំងរំដោះដល់ពេលចឹងគេមិនចង់ឲ្យយើងមានបានទេហើយរស់នៅលើវាដូចថាខ្ចីគេមួយជីវិតហ្នឹងខ្ញុំរៀនគិតអារម្មណ៍អាត្មានិយាយពីប្រទេសនេះអាត្មានិយាយជាទស្សនៈខ្ញុំរៀនគិតថាបើខ្ញុំជាមេគ្រួសារហើយខ្ញុំជាមេគ្រួសារហើយគ្រួសាររបស់ខ្ញុំហ្នឹងអត់មានស្បៀងជីដុំប្រពន្ធផ្ទុកខ្លួនឯងទេលើវាដូចថាបានតែមករស់ស៊ីតែពីងហើយអស់ឬស៊ីថ្ងៃហ្នឹងស្អែករស់ទៀតរបៀបចឹងដល់ពេលអញ្ចឹងគ្រួសារខ្ញុំខ្លាចជាគ្រួសារមួយដែលទៅខ្ចីលុយខ្ចីកោខ្ចីភ្លើងខ្ចីទឹកឥឡូវមកនិយាយពីសួរថាខ្ចីកោចឹងខ្ចីកោអ្នកចិត្តខាងស្អីហើយបើខ្ញុំទៅខ្ចីកោគេពីព្រឹកមិញណាថ្ងៃឡើងយកមកដាំបាយល្ងាចឡើងយកមកដាំបាយយប់ឡើងអត់មានសិទ្ធិល្អនិយាយពីរឿងអយុត្តិធម៌រឿងមិនស្មារតីរឿងយកប្រៀបអំពីគ្រួសារនោះទេបើគ្រួសារនោះមកលេងមកម្ដងទទួលគេដូចវាយហើយបើគេមកគេស្នើសុំអីអាលមលមមកាត់ឲ្យខ្លះទៅហើយបានចំពួកគេប្រឹកមិនទៅចែងកោគេស៊ីអញ្ចឹងគេគោលនយោបាយគ្រួសារនោះបើមិនចង់ឲ្យយើងរួចពីក្លៀករបស់គេណាគឺគេត្រូវធ្វើខ្ទប់យើងឲ្យជាប់មិនឲ្យយើងងើបមុខរួចទេហើយដើម្បីគ្រប់គ្រងមនុស្សបានដំបងដៃគេយកឆ្នាំងបាយរបស់មនុស្សពួកមនុស្សច្រើនញុំដល់រត់រីនេះរាប់លានចឹងគេចង់គ្រប់គ្រងមនុស្សគេគ្រប់គ្រងតែឆ្នាំងបាយទៅបានមកពួកមនុស្សអាចអត់បាយយល់បាននិយាយពីប្រទេសថាគ្រប់គ្រងសេដ្ឋកិច្ចអញ្ចឹងសេដ្ឋកិច្ចយើងកន្លងមកបានតែមរុះហ៎វិញយ៉ាដល់ពេលយើងវាអត់មានចំហខែងរ៉ៃអីទៅតវ៉ាទេជាប្រសិទ្ធអាម្ចាស់កោដូចទឹកខ្ចីគេស៊ីពឹងគេដកដង្ហើមណាដល់តបែនតែទៅបីតរោគស៊ីរបស់ខ្លួនឯងមានលក់ហើយនឹងទៅលក់ឯណាទេសុំកន្លែងគេលក់ទៅឆ្លងកន្លែងគេលក់ចឹងពីដើមអានឹងគេហៅថាគេបិទដង្ហើមបិទចំបោះញោមនេះគេបិទដៃមួយបលែងដៃមួយយើងដកដង្ហើមទៅស្រួលទេមើលតែគេខឹងគេបិទដងពេកហើយយើងដកដង្ហើមគេខូបគេខូបពេលនោះយើងស្ដាប់ប្រកបហ្នឹងហើយក៏ឡោមមកវិញចឹងដល់ពេលចឹងគ្រួសារមួយដែលមានឪពុកម្ដាយចេញកោគេស៊ីពួកយើងយំឡើងអត់អាចមានសិទ្ធិនិយាយដើមចាស់កោទេវាយកប្រៀបក៏ដោយវាលោកពៀនខ្លះក៏ដោយវាសុំនេះសុំនោះក៏ដោយអត់មានសិទ្ធិទៅនិយាយយុត្តិធម៌ជាមួយពួកណាចឹងឯងអត់អាចទៅនិយាយថាឯងយកប្រៀបខ្ញុំអីចឹងអត់ទេហេតុអីយើងមិនស្រឡាញ់យុត្តិធម៌យើងចង់រស់បែបយោអត់ទេយើងស៊ីកងគេហើយគេបិទចំមុខយើងរហូតហើយដើម្បីឲ្យគ្រួសារក្រមួយនោះវានៅតែក្រងើបមុំរួចតាមនយោបាយរបស់គ្រួសារខាងទីគេធ្វើមិនបែងជើងថាដឹកនាំឲ្យទៅមុខអាដឹកនាំជាតិក៏ដឹកមិនរួចអាប្រឆាំងចង់ជំរះចង់កែជាតិនោះក៏ប្រឆាំងបែបងើញ៉េអាដឹកនោះដូចដឹកអតេះបាក់បែងជើងរហូតដឹករួចចំណែកអាជំរះអាទៅជំរះនេះវិញអាទៅប្រឆាំងដើម្បីកែប្រែទៅវិញតិចតិចអស់គេធ្វើអញ្ចឹងដោយសរុបមកគ្រួសារហ្នឹងគឺមិនរួចទេអានោះហើយក៏ជាមូលហេតុដែលយើងជំនាន់ក្រោយហ្នឹងយើងដឹងលឺពីរឿងជាតិប៉ុណ្ណាក៏ដោយញោមច្នៃពេលគិតច្នៃពេលតាមដានច្នៃពេលតាមមើលសិក្សាសួរនាំវិភាគឲ្យរៀងច្រើនបន្តិចកុំទាន់ប្រកាច់ទេព្រោះយើងត្រូវទទួលស្គាល់ស្ថានភាពរបស់ស្រុកយើងហ្នឹងវាមានតកើចាំងតរុបទេហើយវានៅតាមសាច់ឯងមើលជួលទេដល់ណាជាណីទេនឹងតបលដូចអាត្មាអញ្ចឹងនិយាយចូលតួដូចគ្នាអញ្ចឹងខ្លះកិច្ចពោផង
ចេះថាអត់ចេះថានិយាយលេងចុះខ្លះកិច្ចពណ៌នាំមុខផងចង់ចង់ឲ្យពេញទឹកធ្វើបជាប្រៃឲ្យមានគេតាមដានច្រើនដល់ពេលត្រូវការមកដល់ជួយពួកអត់ជួយបំភ្លឺទេជួយតាមពួកចង់ហ្នឹងដល់ពេលចង់អ្នកត្រង់ជាងវិបលវិធីបំបែកចម្បាក់មនុស្សដបងដៃគេធ្វើមនុស្សលងងសិនមនុស្សតែលងងសង្ស័យច្រើនហើយតែសង្ស័យច្រើនគឺបែកគ្នាហើយតែបែកគ្នារួមគ្នាជាធ្លុងមើលតើទេដូច្នេះវិធីបែកមនុស្សដល់ល្អបំផុតគឺធ្វើមនុស្សលងងសិនហើយដើម្បីមនុស្សលងងតើគេត្រូវធ្វើម៉េចមនុស្សណាដើម្បីមនុស្សភាគច្រើនលងងតើគេត្រូវធ្វើម៉េចគឺគេយកអ្វីណាដែលអត់ប្រយោជន៍អត់ចាំបាច់មិនត្រូវការប៉ុណ្្នឹងឲ្យសក្ការដើម្បីឲ្យមនុស្សទាំងឡាយដល់ច្រើនលងងណាគឺគេចេះតែនាំអ្វីណាដែលមិនពិតអ្វីណាដែលវាខ្លែងខ្លាយអ្វីណាដែលមិនចាំបាច់អ្វីណាដែលវាអត់ប្រយោជន៍ហ្នឹងចាក់បញ្ចូលក្នុងភ្នែកក្នុងត្រចៀកក្នុងខួររបស់នរនឹងឲ្យច្រើនទៅច្រើនទៅដូច្នេះភាគច្រើនទៅនន័យដែលយកស្នេហាជាតាម Facebook ក៏អត់ស្ូវមានទៅនន័យប៉ុតទេតែពេកអាគេកាត់តលេងលេងពេកពេកក្មេងដែលវារកលុយអនឡាញមិនដឹងក្មេងណាម្ចាស់វានឹងនៅណាវាយកទៅលេងយកអមត្រីតិចទៅលេងក្សួរបន្តិចទៅលេងអ្នកវិភាគតិចទៅលេងលោកនេះលោកនោះពីបុរាណបន្តិចប្រវត្តិសាស្ត្របន្តិចអីបន្តិចមកបន្តមកដាក់ផ្សាយលីងខាងក្រោមចុចចូលល្បែងអនឡាញវាធ្វើតែយកលុយតែវាបានកង្វល់រឿងជាទីណាហើយតើនៅនៃរបស់ញោមរាល់គ្នាវាច្រើនគឺអនុញ្ញាតអនុជាគោរាល់ថ្ងៃដែលផ្អើលផ្អើលរិះថាអនុឯងបន្តិចអ្នកណាដែលផ្អើលរិះថាទៅមើលតើនៅនៃរបស់រដ្ឋាភិបាលអត់ទេទៅតាមដានទៅសិក្សាទៅចុះផ្ទាល់ហើយផ្អើលអត់មានទេតិចផុតផ្អើលផ្អើលតាមភេកគេយូរទៅដល់ពេលភេកនឹងវាសម្រាប់ដល់ពេលភេកនឹងវាសម្រាប់ទៅឯងគាត់ស្ងាត់ទាំងមកប៉ណ្ណាហើយមិនមានរឿងអីគាត់មកទៀតទៀតហ្នឹងឃើញតែយើងឈុលរឿងត្រីកោនមកដល់ថ្ងៃជីកប្រេងឈុលរឿងជីកប្រេងតែឥឡូវជីកប្រេងក៏ហើយបាត់ហើយបាត់ការដ្ឋានបាត់ឈុលហើយហើយខ្ញុំចាំពាក្យអាត្មាអ្នកនៅក្នុងឡាយខ្ញុំចាំពាក្យអាត្មាចាំមើលដល់ថ្ងៃបើកជីកប្រេងជីកផ្លូវការអាមុនគេបើកការដ្ឋានទេបាត់នេះអាចឆ្លងថ្ងៃមុនបើកការដ្ឋានគេអាចទុកស្គាល់ទុកអីថ្ងៃមុននេះថ្ងៃ5នេះចាំមើលដល់ជីកប្រេងឬក៏ជីកហើយឬក៏បើកគេប្រើប្រេងឬទៀតហើយយករបៀបដូចឥឡូវនេះចេះចង់ចេះចង់ទេយ៉ាងញោមបញ្ចូលកាតតាមរៀលមកហើយដូរលុយទៅហើយចំណាំពាក្យអាត្មាទុកខ្ញុំប្រើកាតនឹងបើអ៊ីនធឺណិតអស់តែបើកាតនឹងចប់ហើយរឿងហ្នឹងតែប៉ុណ្ណោះតែបានជួយញោមញោមយល់ពីអ្វីដែលអាត្មានិយាយយើងលោកអាម៉ាជាគ្រូសាវិឆាប់យល់និយាយបែបពិតណាថាញោមជាមេគ្រួសារអង្គុយវាឈរជង្គង់ដូចអាត្មាចឹងហើយកូនមកភ្លុះហើយផ្ទះហ្នឹងដបូលភ្លុះផងផ្ទះនេះកាលឡើងនោះផ្ទះអត់មានទេសមាជិកក្នុងគ្រួសារត្រូវយល់ការទេស្ថានភាពគឺចឹងយ៉ាងដែរហើយពុះវៀនពុះតាំងក្នុងគ្រួសារហ្នឹងណាពុះវៀនពុះតាំងរបស់គ្រួសារអញរហូតថ្ងៃនិយាយខ្លួនឯងចឹងអើយពុះវៀនពុះតាំងរបស់គ្រួសារអញទៅផ្សេងកោទៀតមានអីស៊ីទេផ្ទះឯងមានកូនលក្រៃមានជីណាជីនឹងវងមានស្រូវកោខំផលិតដាំបានខ្លះដែរប៉ុន្តែច្រកចេញទៅលក់លក់ក្បែរគេនៅចិត្តខាងទៀតអត់មានកន្លែងលក់ទេហើយជាពាក់ពូនស្រ័យគេទៀតការកសាងផ្ទះមុនភ្លើងឆេះនោះវាមិនជួយផលិតទៀតឧទាហរណ៍ថាអញ្ចឹងហើយទៅផ្សេងកគេព្រឹកឡើងឧបមាទេហ្នឹងឧបមាទេនិយាយទៀតព្រឹកឡើងទៅផ្សេងកគេថ្ងៃយកមកដាំបាយស៊ីមករុំរុះដល់ពេលល្ងាចឡើងស៊ីបាយទៀតយកឡើងអង្គរណាបាទពេលយកពេលដេកនោះ
អត់អញនិយាយដើមម្ចាស់កោឯងបានចាក់កោមកលេងផ្ទះយើងរាក់ទាក់យើងរក្សាយើងរៀបទៀតហើយបើគេស្នើសុំនេះសុំនោះខ្លះបើគេសុំនាំសមាជិកគេមកនៅខ្លះអីចឹងបេះទៅនេះបេះទៅនោះខ្លះអាចយកនិយាយធัวកើតម៉ែអើនោះអត់យកនឹងកើតទេហើយបើកូនក្នុងគ្រួសារហ្នឹងកូនណាមួយអត់សូវយល់អីហ្នឹងតាំងពីងើបពីមុខមកស៊ីដេកយកចានបោះចោលអត់លៀនហើយឃើញម៉ែអើត្រឹកមិនរៀបសារឃើញម៉ែអើរៀបសារជាមួយអ្នកជិតខាងហ្នឹងចេះតែខឹងនេះអាមេគ្រួសារហ្នឹងមានបាយគេទេបាយកូននឹងទៀតហើយអត់ដឹងអីហើយអត់យល់អីទេហើយគុំចេះនិយាយខុសត្រូវអញទៅពងឡើយហើយហើយមិនម៉ែអើមកទៅពងអញដាក់និយាយខុសត្រូវវិញព្រោះអញនិយាយថាដឹងអីអញមិនស្គាល់ស្ថានភាពត្រូវដោះស្រាយយ៉ាងម៉េចបងហើយនិយាយតាមកត្រាស់ហើយនិយាយតាមវិត្រាច្បាប់ហើយនិយាយតាមភាពត្រឹមត្រូវក្នុងសភើសភើយកទៅកាត់អាច់ហ្នឹងបង្ការអនុវត្តជាក់ស្ដែងនឹងម៉េចឧទាហរណ៍ដូចខ្ញុំទៀនទាដោះស្រាយស្រុកតាម23ដុល្លារអញ្ចឹងត្រូវទេកោះត្រង់កោះអីនោះទៀនទាតាម23ដុល្លារយកទៅកាត់អាច់តែ23ដុល្លារខ្ញុំស្មានទៀនទាខ្លះមិនច្បាស់នោះវាមិនត្រូវទេប៉ុន្តែអំណាចក្នុងការអនុវត្តឲ្យអត់មានភាពត្រឹមត្រូវមិនមែនជាអំណាចទេភាពត្រឹមត្រូវគឺគ្រាន់តែជាច្រកមួយក្នុងការបើកដៃឲ្យយើងទៅប្រើអំណាចពូថោដីនេះបាត់ចឹងបោះត្រល់ទៅយើងចង់ទៅយកមានយកកងទ័ពទៅយកមិនយើងយកក្រដាស់ទៅបង្ហាញគេនេះទូតទាំងឡាយមិនចាស់ហេតុតលេខៃនោះបោះខ្ញុំនេះមកប្រជុំគ្នាយកខ្ញុំអត់ដែរមានទេលើលោកហ្នឹងអត់ដែរមានវត្តទេអត់មានអាចធ្វើយកកើតទេខ្ញុំឃើញរូបឃើញរូបស៊ីរំលោភនៅក្រែកនេះលោកតោះឥឡូវមានអាចទៅរូបស៊ីសបត់ចឹងដបងក៏អញ្ចឹងចិនវាទេដល់ណារដីណាគេធ្វើអញ្ចឹងពួកអារ៉ាប់យីស្អែលគេបាក់តាមចិត្តណាតែកាយកដៃទៅអញ្ចឹងអង្គការសហជីវិតនឹងឈមមើលទៅទីនៅខ្មែរឯងអញ្ចឹងដោះស្រាយមិនគឺតោះយើងស្រុកនឹងមានស្រុកនឹងឯករាជ្យមានស្រុកយើងស្រុកយើងមានស្រុកយើងមានសម្ព័ន្ធភាពយោធាល្អកងទ័ពពលខ្លាំងមានមុខមាត់ក្នុងអាស៊ានហើយជាប្រទេសដែលមានមុខមានមាត់នៅលើឆាកអន្តរជាតិហើយពលរដ្ឋឆ្លាតប្រហាក់ហើយបើនិយាយពីភូមិសាស្ត្រនយោបាយវិញប្រទេសខ្មែរជាប្រទេសដែលសំខាន់ដែលមហាអំណាចទាំងឡាយត្រូវការដល់ពេលយើងគេជួយយើងពេលនោះយើងអាចប្រើភាពត្រឹមត្រូវរបស់យើងតាមពតសាស្ត្រតាមផែនទីនោះថាគ្រប់ត្រង់ទីទីយើងវិញបើចង់បើកក្រោយនៅតែជុំកំភ្លើងយកដែរទេតែយើងអត់យកនៅខ្ចីអង្គគេស៊ីក៏ទៅវិទានទីកោះត្រង់ចេញកោគេស៊ីទៅយកទីទីកោះគេដល់ពេលចង់បានបបួលនេះថាអាចមកដោះស្រាយរឿងកោស៊ីសិនធ្វើមិនជួយដោះស្រាយរឿងត្រង់ទេរបស់យើងធ្វើមិនឲ្យយើងងប់មុខរួចសិនមានស្បៀងខ្លួនឯងមានអីខ្លួនឯងជីកប្រៃគំថាយកឲ្យមិនដឹងចំណាញ់ខាតប៉ុណ្ណាទេប៉ុន្តែសង្ឃឹមថាវាមានលំហូរទឹកសម្រាប់ដឹកទឹកទូរស័ព្ទអស់លុយបាត់អឺកុំឡាយឡាយទូរស័ព្ទអស់លុយដូរលុយអីចឹងរកពោខ្ញុំទូរស័ព្ទអស់លុយមិញត្រូវដូរកាតទូរស័ព្ទឥឡូវបើវិញហ្នឹងមកនិយាយតឡែតឡែនិយាយលេងមួយញុំផងទេឡាយនិយាយលេងថានៅពេលដែលគ្រួសារយើងវាក្រវាលំបាកស្ថានភាពវាចាប់យើងខ្លាំងពេកហ្នឹងมันអាចទៅនិយាយខុសនិយាយត្រូវមួយគ្រួសារមួយទៀតទេណាគេញុំទោះបីថាតាមភាពត្រឹមត្រូវយើងជាអ្នករងគ្រោះក៏ដោយញុំពួកវត្តសាសន៍ខ្មែរមើលខ្មែរណាដែលទៅរំលោភយកដីគេបានរងវត្តសាសន៍បើនិយាយពីវត្តសាសន៍ជាមួយអ្នកចិត្តខាងខាងកើតវិញលោកយើងសពគ្រប់
ប៉ុន្តែពេលយើងក្រផងលំបាកផងអត់ទៅយល់ចិត្តគ្នាផងគ្នាតិចផងសម្ព័ន្ធភាពមិត្តភាពជាមួយប្រទេសមហាអំណាចអត់មានផងជាប្រទេសអត់ទៅសំខាន់ក្នុងកែវភ្នែកមហាអំណាចផងដល់ពេលកម្លាំងក្រុមរបស់ប្រទេសក្រសួងធំធំឬក្រសួងការពារជាតិក្រសួងសេដ្ឋកិច្ចក្រសួងមហាផ្ទៃក្រសួងអបរំក្រសួងអីនោះយើងមានដែរប៉ុន្តែយើងមិនសូវខ្លាំងក្លាផងជាពាក់ព័ន្ធស្រ័យវត្តសាស្ត្រផងដែលខ្ចីទឹកគេប្រើខ្ចីភ្លើងគេប្រើផងដល់ពេលយ៉ាងយ៉ាងម៉េចហ្នឹងគេហៅថារំលោភបោកញោមចិនទេញោមចិនទេហ្នឹងឯងខ្មែរយើងប្រើគេថារំលោភបោកក៏បងនិយាយពីឋានៈភាពថាពូថាបើអូថោតើបើគ្រួសារយើងមួយអ្នកចិត្តខាងចុងរឹកឡើងទៅខ្ចីអង្គគេស្េះយប់ឡើងមកមាននិយាយដើមគេយប់ឡើងនិយាយពីរឿងយុតិធម៌ជាមួយម្ចាស់កោមែនអត់ញោមគិតមើលអាហ្នឹងគេហៅថាឋានៈភាពតាក់ដែរយើងអត់គិតទៅពីទាយកដាក់មកមើល23ដុល្លារឬរដ្ឋធម្មនុញ្ញមើលវត្តសាសខ្មែរអានោះហឺហឺទេប៉ុន្តែផានភាពជាក់ស្ដែងអញឆេងក៏អញទេឥឡូវអញទៅទីអញមែនផ្ទះមួយទៀតណាព្រឹកមិញមុខឯងរាល់គ្នាមិនឆេងក៏អញទេជាពាក់កូនស្រែងដល់ស្រែងតន់ចេញផងឥឡូវហ្នឹងមិនឮថាយកដាក់មកទៀនទា3ពីអញអញក៏អត់បាយតែមួយខែងាប់ពេញស្រុកអានោះថាភាពជាក់ស្ដែងញោមថាភាពជាក់ស្ដែងគឺចឹងដល់ពេលយើងអត់ដោះស្រាយស្រុកទេតាមភាពជាក់ស្ដែងទេគេទៅពេលដេកទីក្រាស់មើលវត្តសាសខ្មែរច្បាប់អន្តរជាតិ23ដុល្លាររដ្ឋធម្មនុញ្ញកោះរបស់យើងដីរបស់យើងអាចចុះណាមដឹងរបស់យើងមែនប៉ុនមិនដូចស្មានថាព្រឹកឡើងចេញកោគេស៊ីយប់ឡើងនិយាយដើមចាំងកោនិយាយយុទ្ធធរមួយគេនិយាយភាពត្រូវមួយគេជីមេគ្រួសារធ្វើចឹងកើតអត់អត់ចុះបើកូនក្នុងគ្រួសារវិញកូនក្នុងគ្រួសារនោះវាទៅនិយាយចឹងបើនិយាយស្ដាប់បានអត់អីណាបើនិយាយស្ដាប់បានទៅវិញនិយាយស្ដាប់បានដាក់វាមកក្នុងទៅតែគ្រាន់តែស៊ីដេកងើបឡើងចេញបើកភ្នែកទៅពីមុខមកទៅស៊ីបាយទៅចាំងណាំងលៀងបោះបាយបោះចានចូលរាវទៅបើនិយាយរឿងហ្នឹងឯងមកតែលំបាកអញថែមទៀតបាទទីកូនល្អតើចូលរួមដោះស្រាយបណ្ដឹងថាយើងគេបាត់ដង្ហើមនៃសារទេតកិច្ចអីវាទោះចូលរួមធ្វើមិនសាងកលសាងរបិចរៀនបកការរបៀបរស់មិនធ្វើមិនឲ្យស្រុកយើងនោះវាមានអាម្ចាស់ការលើការទីចប់ខ្លួនឯងចេតកិច្ចរបស់យើងវាដើមខ្លួនឯងឧទោដូចជាក់ស្ដែងកន្លងមកយើងដឹកទៅលេងឆ្លងកាត់គេជួនកាលគេឲ្យដឹកជួនកាលគេមកឲ្យដឹកជួនកាលគេប្រាក់ទុកជួនកាលគេលក់របស់គេអស់គេយកឯងទៅលក់ញោមស្ដាប់នៃយុរំត្រីវត្តខាន់វាក៏ទៅលេងឯងមុនខ្ញុំប្រាប់ហ៎ប្រាប់រឿងឯបងប្អូនដឹងបើវៀតណាមមិនសុខចិត្តទេតំណែងគេមកដឹកដឹកចិត្តកើតទេត្រូវពោលស្ដែងអង្គជាពិសេសអ្នកនៅប៉ៃខាងកើតយើងនេះខែខែប្រហែលនេះដឹកទៅណាដឹកទៅនោះចេះដឹកបានអស់ថ្លៃពេកគាត់ដឹកទៅអស់លុយប្រាំបើគេមិនសុខចិត្តគេឲ្យដឹកទេណាអានោះឲ្យតែគេថាយកឆ្នាំបាយបានយ៉ាងរត់យូរទៅចឹងវាមករត់កន្លងមកចឹងឯងញុំឆ្ងល់ណាអាផលិតស្រូវផលិតអង្គឲ្យបានចិត្តបានគេថោថ្លៃប៉ុណ្ណេះថ្លៃប៉ុណ្ណេះដល់ពេលចាប់ថ្ងៃលក់អូធ្លាក់ថ្លៃបាត់ហើយចាំចង់លក់ដែរហេតុអីនោះតែចង់កន្លងមកតែពេលជិះដឹងអឺដូច្នេះវាតោះយើងដោះស្រាយអានោះដោះស្រាយពីយកស្រាយរោងអយុធធរខ្លះលោកបោកខ្លះតែគេលោកបោកហើយស្អែកឡើងគេជួបមុខជួបមាត់មកលេងទៀតឯងទៅចាប់ដៃគេយុមិញឯងហ្នឹងងុំលោកកូនខ្ញុំ
ឥឡូវយើងចាក់ដៃគ្នាហើយគេមលុបអោបឲ្យនៅតែយ៉ាងទៀតចៃកគេស៊ីគេបាត់ចំហបានដូចយើងជាកូនយល់ការឬដោះស្រាយនោះបានធ្វើមិនធ្វើល្បិចធ្វើកតមិនរៀបចំមិនដឹកនាំល្បិចមិនឲ្យដោះស្រាយរឿងនោះបានមានតបមានយោធាមានដោកស្រូវមានអីជាបោះខ្លួនឯងមានពលរដ្ឋចេះដឹងសង្ងំសង្ងំមានយុវជនមានធនធានមានគ្រូមានទីពេទ្យសាលារៀនមានកងទ័ពយោធាមានត្រីរាជការមាននិស្សិតបញ្ញវន្តមកពីក្រៅស្រុកកាន់ការងារខ្លួនឯងមានវិជ្ជាសាស្ត្រខ្លួនឯងសាកម្មខ្លួនឯងមិនត្រឹមតែប៉ុណ្្នឹងទេទីប្រទេសរបស់ខ្លួនឲ្យទៅជាប្រទេសដែលមានសម្ព័ន្ធភាពជាមួយប្រទេសមហាអំណាចចិនក៏យកអាមេរិកក៏យករុបក៏យកណាក៏ដោយបណ្ណាតូចង់សេពគុកខ្មែរយកទៀតសូវៀតសេពគុកខ្មែរយកទៀតដល់ពេលចង់ឧទោសដូចដី4ខែនៅជាដែរនោះវាយើងទុកតប្រៃស្ងាត់ឈឹងមានតែអ្នកបោយពណ៌ណាអានោះពិបាករសាអាណានចូលទៅធ្វើអីក៏ដឹងដែរតែបើយើងធ្វើកន្លែងនោះទៅយើងកន្លែងអភិវឌ្ឍទីក្រុមហ៊ុនបរទេស20ចូលទៅជប៉ុនកូរ៉េចិនអាមេរិកម៉ាឡេថៃត្រៀមហើយទៅធ្វើរោងចក្រនៅនោះយកបុគ្គលបុគ្គលិកជំនាញរបស់គេទៅនោះឲ្យការពារផលប្រយោជន៍គេនៅនោះដល់ពេលយើងណាទៅអីបើយើងកើតទេព្រមផែនរួមតែកន្លងមកព្រមដែរងាប់យើងរបស់បុគ្គលស្ងាត់ឈឹងណាចូលទៅធ្វើចោលនោះទៅបានតែបើកើតកងទ័ពនោះទៅបានតែបើយើងយកក្រុមហ៊ុនវិនិយោគប្រទេសហាមអាចដាក់នោះវាដូចយើងនាំកងទ័ពគេទៅនៅនោះទៅការពារដីទៅនោះអានកលវិធីយ៉ាងបានប្រទេសទាំងឡាយដែលគេព្រួយការបាត់ដីតែសាងព្រំដែនរបស់គេទៅជាព្រំដែនអ៊ូអូគេសាងក្រុងនៅជិតព្រំដែនខ្ញុំមើលព្រំដែនខ្មែរយើងជាមួយប៉ោយប៉ែតអូធោបើថៃមានកំណត់ចောင်းលុបយកលុបយកយ៉ាងម៉េចបើពលរដ្ឋខ្មែរនៅថៃនៅជាប់គ្នានេះត្រីការក៏នៅក្បែរគ្នាគ្រូបរៀនក៏នៅក្បែរគ្នាស្អីក៏មានដែរថៃមានខ្មែរមានហើយនៅជាប់គ្នាដែរចាំលោកមិនវិញតែវាយកទុកទៅប្រៃណាក់ឆឹងណារកតែមនុស្សអ្នកនៅបានណាចូលទៅអីក៏បានដែរដឹងតែចោលកាប់ប្រៃហ៊ានចូលទៀតដឹងតែគេរបស់ខ្ញុំរុំនោះហ៊ានចូលទៀតហើយបានយើងកសោយើងគេដូច្នេះយកតែវិធីមានទីប្រទេសធំធំមកទៅនៅបើអាមេរិកទៅនៅក្នុងដែរដុល្លារវាការទីកន្លែងវាខ្ញុំសាក់ខ្ញុំសាក់រៀបវិធីយ៉ាងម៉េចទីក្រុមហ៊ុនអាមេរិកឲ្យបាន10ក្រុមហ៊ុនធំធំវិនិយោគទុនត្រឹម2000លានអីចឹងទៅដាក់4ខែអាមេរិកនឹងទៅការពារងាប់ចោលនៅនោះអរឲ្យណាប៉ែលើដូចរបាតអង្គបួងរបស់យើងខ្វាយប្រទេសបាត់ហើយទីប្រាំងចូលមកវិញអាចមើលសួរយួនសៀមប្រំហែកដែរនឹងធ្វើមិនមានទីប្រាំងចូលមកចែកដៃគេប្រាប្រទេសយើងក្រអភិវឌ្ឍហើយខោយជាងគេចឹងមានទីគេមកមើលទីគេមកនៅទីភ្លើងរបស់គ្នាមកជាដីទៅថាបើយើងគ្រួយបាត់ដីទុកដីនោះឲ្យព្រៃទុកដីនោះមានណានៅម្នាក់នោះអត់បាត់ដែរថាណាចូលធ្វើកម្មករកស៊ូធ្វើអីនៅក្នុងបោះតង់នៅក្នុងជីកដីនៅក្នុងដីនឹងវាជីកដាក់ទៅហ៊ានគ្រប់ហ្នឹងអូអាចចង់អត់បាត់ទេអាព្រៃឲ្យម្ចាស់ប្រទេសហ៊ានទៅមើលអាចចង់អត់បាត់ដីឯងដល់ពេលអនុញ្ញាតសម្រាប់ទីមនុស្សពីក្រុងឲ្យទៅនៅកសាងទីពេទ្យសាលារៀនថ្នល់អាគារកាយ5ទីក្រុមហ៊ុនវិនិយោគបរទេសពីក្រៅត្រាក់នោះអានឹងបាត់វិញអញ្ចឹងដល់ពេលអាទុកឲ្យប្រើឈឹងអានឹងអត់បាត់ទេថារឿងនោះបាត់ក្តី25ឆ្នាំហើយឯងទៅនឹកឃើញដេកសក់ឯងមកបានស្អីមកលេងថាបាក់ Facebook ទៅចែកដល់ថាទៅមើលកីឡាបាក់អីគេត្រេកកោនម៉ែត្រេកកោនបាត់ដៃឯងបន្លាញ់ជាពុះដោយកោការមកគ្រុចៗៗៗៗ
ទៀតកំប៉ុងហើយស្ងាត់ទៀតខ្លះនេះខ្ញុំមិនស្មាននិយាយខ្លះនេះខ្ញុំយកដាក់ខ្លួននេះនិយាយសឹកសឹកខ្លះស្នេហាជាថ្ងៃដោយសារយួនដឹកមួយស្នេហាជាទេកូនយួនក្នុងតុខ្មែរវាចង់យើងវាចង់កោឬអីមួយវាកាត់ភេទមកដាក់ហ្នឹងបានយើងស្នេហាជាតាមវាទៅបើវាកុំធ្វើចោលមួយយកហ្នឹងទេនេះថានិយាយលេងនេះថានិយាយលេងចុះរឿង4តំបន់4ខេត្ត7 20ឆ្នាំហើយខ្ញុំដាក់ដឹងទេចាក់30ឆ្នាំហ្នឹងនិយាយថាកូនយួនវាកាត់តវីដេអូឲ្យមើលបានដឹងថាអូដីអញ4ខេត្តចូលគេយូរហើយតិចបាក់ទៅដែលអាត្មាថាក្រុងហ្នឹងថាញោមថាហាជាដល់ថ្ងៃនេះថាយួនដឹកថាហាជាទេមួយយួនកុំជួយថាហាជាដល់ថាជាទេដល់ហ្នឹងអានោះបានតែស្គាល់ប្រាណស្ដាប់គេស្ដាប់ឯងជិះនិយាយគ្នាជិះគិតបែបលេងលេងហើយប្រហែលថាពលរដ្ឋកំចិលផេះដូចអញក៏គង់ស្រឡាញ់ជាតិតែអាហាបងត្រាស់ទៀតមានក៏បងមិនទាន់មួយម្រងហើយតាមអញស្រឡាញ់ជាតិយុរដ្ឋត្រីមន្ត្រីឯងរាប់ពាន់អ្នកនៅក្នុងឯណាវាក្បត់ឧត្តមគតិទាំងអស់វាគង់មានមួយមានពីរដែរឬស្រឡាញ់ជាតិជាងអញគេមិនថាទៀតមន្ត្រីជំនាញជំនាញចូលរួមធ្វើកិច្ចការមិនក្រោមពី300នាក់រាប់បោះ30 40ឆ្នាំគេអត់ឡើងទៀតឯងដឹងខ្យល់ឯងឡើងទៀតឯងយកអីទៅវ៉ោះឡើងទៀតទេគេថានយ៉ងថាននិយាយនឹងនិយាយទៅក្តៅថែមទៅថានិយាយទៅចុះដាក់ម៉ានទេអង្គុយតែជេរទេនិយាយគេហើយទៅចូលរួមតាមពលកាត់តប្រខូចតទៅលេខតអីអានងហើយនយោបាយគឺគេធ្វើយ៉ាងទី1គេបែកជើងអាកំពុងដឹកនាំរដ្ឋតាមថ្ងៃហ្នឹងបែកជើងវាមកដឹកនាំទៅមុខប្រខូចមុខប្រខូចមាត់ចាក់មុខចាក់ដោយដឹងថាក្នុងស្រុកមានរឿងអាក្រក់ជួយផ្សាយផ្សាយឲ្យទៅលាយហ្មងគឺធម្មតារឿងអាក្រក់យើងផ្សាយវាត្រឹមត្រូវហើយរឿងអាក្រក់វាផ្សាយគេដឹងបើដើម្បីឲ្យប្រខូចប្រយោជន៍ផ្សាយទៅក្រៅទៀតបន្ថែមខ្លះទៀតទៅគ្រប់ខ្លះទៀតទេចងណាត់ឈឹងចងរស្មីមើលរករករស្មីទេស្រុកមកប្រអស់មានរឿងអាក្រក់អត់បោះទុំជាមួយទេឯនេះក្ររត់ក្រទៀតដែលវាក្រមនឹងទៅណាទៅផ្សេងកវិទៀតណាអញថាមិនចង់ផ្សេងកស្រុកនឹងផ្ទះនឹងទេខ្លាចវាយកព្រៀងឯងកុំទៅចាប់អរ៉ុបទៅចាប់អាស៊ានតិចទៅសវេនាអាមេរិកតិចតែដល់ពេលឯងវាមិនទាន់ល្អនោះវាទីខោលហៃកូតដល់ពេលចង់អាកូននោះគ្រូសាវាយកខោលហៃកូតនោះទៅបង្ហាញអរ៉ុបទៀតហៃកូតដេកលិចកូតរងហើយដល់ពេលខ្ញុំចង់ទៅផ្សេងកខាងនោះទៅរ៉ូស៊ីខាងនោះគាត់បានទៅមកអស់ជំរឿនទៅនោះទៀតទៅកើតទៀតយកវាយគេធ្វើចឹងគេបែកជើងឲ្យដឹកនាំឲ្យទៅមុខហើយគេពង្រៀនអបឆាងឲ្យលប់គ្រឿងត្រកមកតាំងពីគ្រឿងហ្នឹងដល់កាយទេមនោគុំយកយើងដូចចាប់ពីត្រង់ចឹងចាប់ក្នុងត្រង់ទៅមួយទីខណ្ឌគ្នានេះអាមួយចាប់ដឹកនាំជាតិអាមួយចាប់អបឆាងតែនៅត្រង់នេះរៀបចឹងកុំថាដល់ណាស្របីអ្នកដៃធัวទេស្នាអ្នកចេះនិយាយធัวបែកជាពោផងក៏នងដែរខ្លះនាំទៅតឡប់ឡប់ហ្នឹងទៅក្រាបទៅលូនបើថានាំទៅរឿងជាតិវិញនាំទៅឆេះជេបងប្អូនឲ្យតែយើងចេះជេអាហ្នឹងឡើងជាតិហើយណាគេជានិយាយខំនិយាយត្រូវឯងការពារចូលរួមមែនហ្នឹងត្រូវពងជេវាយ៉ាងទៅអាណាចូលរួមមួយហ្វូនอนជេវាត្រូវពងយ៉ាងមកហើយហ្វូនอนដឹកកណាដឹកកនិយាយតាពូមីងឲ្យវិញអាណាចូលរួមជេមិនអញយើងណាជាតិហ្មងណាជាតិហើយយើងបាត់វិញពុកពេកនៅពួកវិញយើងជេវាទៀតយើងណាជាតិទៀតអាណានាំមកធ្វើអញ្ចឹងអានេះគេសាសពីពីនាំមកធ្វើអញ្ចឹងហើយណាគេជិះយោជិះយោចុចមេដៃអង្គគ្រប់ទឹកបងបាយនោះយោបាយគេធ្វើអញ្ចឹងហើយនិយាយបានទេទោះបីនិយាយអញ្ចឹងដែរនិយាយទៅអត់បានអីទេ
អាចនិយាយរំសាយអារម្មណ៍តែនិយាយតែសានយកស្គាល់ស្គាល់គ្នាស្និទ្ធស្និទ្ធទេចេះតែនិយាយទេនិយាយរំសាយអារម្មណ៍ទេទៀតគ្មាននិយាយឲ្យមានកែប្រែទេកណាជឿថាណាការនិយាយចឹងណាតែប្រែមនុស្សមនុស្សខ្មែរបាយប្រឡាត់ស្បែកទាន់កែប្រែផងគុំថាឡើយនិយាយចាប់គាត់ទៅទៅប្រឡាត់ស្បែកទាន់កែប្រែផងមីក្រូននិយាយនិយាយកែប្រែអត់ទេញោមស្រីអូនអធិបាយនិយាយរំសាយអារម្មណ៍ទេមានតែនិយាយកែប្រែញោមអីទេមិនស្វែងយល់ខ្លួនឯងអត់ទេតែឃើញញោមណាទេសួរអីមិញនេះឥឡូវនិយាយធម៌ម្ដងចូលធម៌វិញមិនមានតែប្រធម៌ទេទៅបានជួយសត្វលោកឲ្យទៅជាជុំបាទញោមណាសួរធម៌អីមិញបែងគុំកណាចង់សួរថាតារាចម្រៀងបើគ្រាន់តែច្រៀងដើម្បីម្ដងអារម្មណ៍មនុស្សតែអាចបាបទេព្រះសម្មាសម្ពុទ្ធទេសនាអំពីកម្មផលនៃតារាចម្រៀងដែរម្ចាស់សំរួលទៅវិញបាត់ដែរបែងលោកសួរឲ្យទៅបាត់ដែរគាត់ថាសួរឲ្យទៅបាត់យ៉ាងឆ្លប់សម័យព្រះមាននាងម្នាក់មាននាងឆ្លប់មកប្រងទេថាស្រីក៏មិនខុសដែរគ្រាន់តែទៅអង្គតែគាត់ប្រងទេឈ្មោះនាងតកបុត្រហើយគាត់ធ្លាប់ទៅលើចាស់ទុំចាស់ព្រឹទ្ធាចារ្យរបស់គាត់និទានតតគ្នាថាអ្នកណាដែលចេះរួមចេះជ្រៀងឲ្យគេមើលសុបាយចិត្តនឹងបានកើតក្នុងឋានសួគ៌ជាមួយនឹងទេវតាមកពុះដែលកែរួមជ្រៀងដូចគ្នាចង់និយាយចឹងបើនិយាយវាសាសម័យថាតារាចម្រៀងឬអ្នកបែកឬអ្នកភ្លេងណាដែលបានតាំងចិត្តឲ្យមនុស្សម្នាបានសុបាយចិត្តព្រោះនៅសុបាយបាយចឹងណាអាយុវែងពេលគេស្លាប់ទៅគេនឹងទៅកើតជាមួយនឹងទេវតាមកពុះដែលរួមសុបាយទៀតហើយគាត់យករឿងនឹងសួរព្រះបព្វតអង្គនៅចម្រើនថាអញ្ចឹងម៉េចនេះគាត់ឆ្ងល់ណាអង្គហានថាគំសួរអីចិត្តឆ្លើយមកថាយ៉ាងគំសួរអីនៅសួរទេបព្វតអង្គណាសួរទៀតសួរទៀតសួរទៀតប្រសាពុទ្ធគេឆ្លើយទៅព្រោះធម្មតាតែសុំសួរ3ដងតែបរិស័យ3ដងអត់ត្រឹម3ដងបងគាត់ថាអ្នកនាំអ្នកដែលមិនទាន់កើតរិគៈកើតរិគៈដោយសារឯងជ្រៀងអ្នកដែលមិនទាន់កើតតម្រេចកើតតម្រេចដោយសារឯងជ្រៀងរួមអ្នកដែលមិនទាន់ចេះខឹងមិនទាន់ចេះសោកសៅកើតចេះខឹងចេះសោកសៅដោយសារឯងជ្រៀងរួមដូច្នេះតើធម៌ខឹងសោកសៅកើតតម្រេចចំណងកំហឹងគុំគួនទាំងអស់នោះនាំទៅណាគាត់ក៏ឆ្លើយកូនគាត់គាត់ថាហ្នឹងនាំទៅអបាយភូមិណាដូច្នេះអ្នកនាំមុខគេតើទៅណាតើកាន់អបាយភូមិណាដល់ពេលខ្ញុំគាត់យំបំរោយដល់ពេលគាត់ដឹងហេតុផលយល់ពីដំណើរការផលនោះគាត់យំយកបាទតែគាត់យំគាត់បញ្ជាក់ទៀតណាខ្ញុំព្រះអង្គមិនយំស្ដាយក្រោយដោយសារថាកន្លងមកបានធ្វើយ៉ាងនេះតែស្ដាយថាយំគាត់ហើយខ្ញុំព្រះអង្គទៅជឿពីចាស់ចាស់មិនបានយល់ពីការពិតជឿពីគេដែលយំស្ដាយនោះស្ដាយយ៉ាងចាស់ទៅស្ដាយថាខំធ្វើរឿងនឹងតាមជឿជាក់ណាដោយសារជឿពីចាស់ចាស់ធ្វើយ៉ាងទាំងជឿជាក់ជឿតែខ្លួនឯងទៅកើតឋានសួគ៌សុបាយតិចអីអញហួយបានជួយបម្រើបុណ្យគេជួយគេសុបាយបានបុណ្យច្រើនណាស់នោះដែលយំសួរនោះខ្ញុំឡើងហើយហ្នឹងបាទតាប៉ុតទៅយើងគួរយកអញ្ចឹងមិននិយាយទេបើគួរតែនិយាយយ៉ាងទៅច្រៀងរួមប្រកបរបរអញ្ចឹងក៏ទៅជាខុសដែរស្អីនេះពុទ្ធសាសនាណាណាខ្ជិលអញ្ចឹងតែបើនិយាយទៅវាយកដែរវានាំទៅតែក្នុងដៃទេតែមនុស្សជិះរួចអត់ទូមរួមច្រៀងក៏ទៅកើតរឿងផ្សេងមែនណាជីចប់បុកតាពីសុបាយរឿងផ្សេងណាវាបន្ទោសឈ្នះហើយម្នាក់ងាយលោតវានឹងរួចណាបើតែបើសួរហើយក៏ប្រាប់ទៅថាអត់មានទៅកើតឋានធួយទេពួកធម្មតាអ្នករួមជ្រៀងនឹងឡាយម្លាយនាំមនុស្សទៅកើតបុសទេកើតចំណងកើតតម្រេកើតសៅសោកមើលចម្រៀងយំកោងទៅមើលចម្រៀងខឹងទៅ
ដាក់ស្ដាប់ខ្លឹមសារនឹងទៅកើតកំហឹងមកកើតចំណងទៅរួមច្រើនច្រៀងច្រើនទៅកើតតម្រេយូរយូរចាប់ពុនកូនគេទេមកវាចូលរួមអញ្ចឹងណាមិនមែនដល់ចោលតែវាចូលរួមអញ្ចឹងសួរថាវានាំទៅណាចុះណាវានាំទៅបាយភូមិហ្នឹងចាក់ទៅនោះមិនហើយមកដារ៉ាជំនឿលើណាអូថាលោកតេដៀលគាត់ទៀតអញខំជ្រៀងរួមឲ្យគេសុបាយលោកថាឯងទៅកាត់របាយភូមិថ្មអំថាទេតែការពិតវាចុះមានបានដាក់បន្ទុកខែណាទៅសួរឲ្យមានប្រាប់ប្រឡងមកដល់និយាយណាទៅញុំសួរដែរញុំចង់សួរទៀតទេខ្ញុំធ្លាប់ចូលស្រុកយួនតាមព្រំដែនស្វាយអាងោមចូលទៅដីប្រហែលជា20គីឡូគឺនៅតែមានបង្គោលព្រំដែនខ្មែរយួននៅទីនេះដែរតែមិនដឹងសម័យកាលណាទេស្រុកយើងវាកំសត់ញោមញោមជនសេរីស្រុកយើងកំសត់ណាស់នៅពេលដែលយើងដឹងរឿងតិចតួចហើយយើងឆេះឈួនទៅពេលនោះយើងអាចនឹងស្អប់គ្នាមាននៅក្នុងការគាត់នេះតែបើយើងគិតវែងឆ្ងាយគឺដូចរកខឹងរកស្អប់ពលរដ្ឋខ្មែរនេះអាចកើតទេមានសង្វេគទេសឡឹងមើលរត់ពោសង្វេគសឡឹងមើលអ្នកប្រជាវិញនេះពោសង្វេគទេនេះការពិតណាអត់និយាយឲ្យទ្រួយមុខការពិតគឺយ៉ាងមានពេលខ្លះដាក់កូនពុយមានសង្វេគមើលទៅណាពោសង្វេគពូស្រុកយើងវាអភ័ព្វខ្ញុំមើលថាការបោះបង្គោលព្រំដែនណារឿងការបាត់បង់កម្ពុជាក្រោមដែលយើងស្ដីកតោសបាត់ចេញយថាតាមប្រកបមែនជាកំហុសព្រះអង្គតែម្នាក់ឯងនេះគ្មានណាមួយមានជាតិជាខ្មែរខ្ញុំស្ដាប់ពាក្យថ្មីទោះណាគ្មានណាមួយមានឈាមជាខ្មែរជាតិជាខ្មែរហើយមិនទៅសៃប្រសាទតែគិតក្បាលសត្វសក់សក់នឹកឃើញកាត់ដីឲ្យគេអញ្ចឹងឲ្យដីគេណែឲ្យអត់ដែរមាននេះមិនថាពីសម័យណាដល់សម័យណាមិនដែរមានទេតាំងពីបុរាណមកដល់ឥឡូវនឹងតទៅអត់មានណាមួយជាខ្មែរអត់ច្បាប់ចពុះទេណាអត់ឆ្លងសាសទេម៉ៃសតហើយដឹងថាខ្លួនឯងជាណាត្រាប់តែសក់សក់នោះចង់កាត់ឲ្យគេឲ្យគ្រប់កាត់អត់មាននេះចេះយថាដែលយើងស្ដីបន្ទោសនោះដោយសារព្រះអង្គជាកតាបងនឹងកាយបាត់ព្រះអង្គអ្នកដឹកនាំផងវាអត់រឹកពីផងបន្តែព្រះអង្គកាត់ទេអត់ទេការនោះយើងបើស្ដីបន្ទោសទៅគេថាប្រាំងបើនៅសួរហេតុអីបានប្រាំងគេមានអំណាចក្នុងការមកចាត់ចែងដីរបស់យើងគាត់និយាយយើងដែរយើងសើចទេវាទៅមកអញ្ចឹងតោះណាបើបន្ទោសអត់ចំទៅប្រាំងហើយប្រាំងនោះក៏មិនមែនបានកាត់ដីនោះថាឲ្យទៅសាក់នោះដែរប្រាំងចូលមកជាអាណាព្យាបាលរបស់យើងនោះគ្រាន់តែពុះព្រំដែនរៀបចំកំណត់ដែនដីដើម្បីយកពុនទេកំណត់ដែនដីខ្មែរកំណត់ដែនដីឡាវកំណត់ដែនដីយួនដែនដីព្រៃអង្គរចែកតំបន់ចែកភាគដើម្បីយកពុនយកអីហ្នឹងទៅប៉ុន្តែសារយើងវាសោយនៅពេលនោះប្រាំងវាខ្លាំងហើយសាក់មួយទៀតនោះគ្រាន់បើជាងយើងគេក៏ស៊ីស្ទុះមួយប្រាំងក៏ទៅតែគ្នាឯងឯងតែគ្នាឯងហ្នឹងទៅហើយខ្មែរយើងអត់មានទៅបានទៅចូលរួមអីឲ្យអីចឹងទេនិយាយខ្លីខ្លីកម្ពុជាក្រោមរបស់យើងអត់បានកាត់ទេអត់បានកាត់ទេណាស្ដេចគុំបានកាត់ឲ្យប្រាំងក៏បានកាត់ឲ្យយកវាមានន័យថាម៉េចមានន័យថាខាងនោះមកនៅយូរយូរយូរយកដល់យល់ទេស្ដេចគុំបានកាត់ឲ្យបានស្ដាច់នឹងជាបច្ច័យធ្វើឲ្យគេចូលមកនៅបរាំងហ្នឹងក៏បានកាត់ឲ្យបរាំងបានកាត់ឲ្យទេបណ្ដោយសារយើងខ្សោយដល់ពេលហ្នឹងគេចូលមកនៅយូរយូរយូរដេញលែងចេញក៏ខ្លាយទៅជា
បោះគេអត់ដល់អត់ចឹងទៅគេអ្នកថាណាបើយើងខ្មែរកម្ពុជាក្រោមយើងថាយើងនៅរបស់អញមានអានឲ្យឯងបងឯងចាប់ហើយឯងមិននៅតែឯងបំពេញតាបំពេញវាយូរដល់វាយូរយូរទៅវាខ្លាយទៅយើងមានអារម្មណ៍ថាដូចគេយកហើយយ៉ាងទេអានោះបើយើងនិយាយតែនៃបច្ចុប្បន្នវិញយើងទៅខំបោះបកគោលតាំងពីសម័យនោះមកសម័យក្រោយបារាំងមកទៀតសម័យលន់ណុលយើងបានទៅបោះបកគោលនេះគេថាសង្គ្រាមសម័យខ្មែរក្រហមហើយយើងតបពីខ្មែរក្រហមមកជាបោះបកគោលមកដល់ឥឡូវតែបោះបកគោលមិនបកគោលនេះខ្មោចងាប់ទៅបកគោលនៅម្នាក់ឯងនឹងប្រេងទៅជួនកាលយើងតែបានតែឃើញមិនទេមានតែមន្ត្រីជំនាញនេះបានតែឃើញបកគោលម្នាក់ឯងឲ្យ10នាក់មានចូលទេចូលចុះទៀតអត់ដល់ចូលតាណាទេនិយាយពីមុនប្រហែលឆ្នាំមុនបើខ្ញុំចង់ទៅមើលបកគោលខ្លួនឯងខ្ញុំត្រូវសុំដីយួនចូលទៅជិះចូលដីគេកាត់ក្រុងគេកាត់សាលាគេកាត់ទីពេទ្យគេហើយវាវិញវាមកមើលបកគោលខ្លួនឯងចូលបញ្ជាក់តាមដីខ្លួនឯងអត់មានផ្លូវទៅថ្នល់ជិះអត់មានទេប្រយ័យស្ដុកអញ្ចឹងពិបាកទេចង់ទៅមើលបកគោលខ្លួនឯងចូលក្នុងដីគេវាវិញមកមើលវិញខ្ញុំមើលដៃខ្លួនណាចូលដីគេហើយវាមកអើមើលរបស់ខ្លួនឯងវិញហើយបើចង់មកវិញវាអញ្ចឹងមកទៀតពីមុនណាមកដល់ឥឡូវនឹងផ្លូវនេះទៅហើយមកដល់ជារត់គាត់លោកកសាងតាំងពេលណាស៊ីសុខសុខក៏ផ្លាំងបានផ្លូវបាក់ប្រកួតបោកអស់លេងហើយផ្លូវធ្លុះទៅដល់ហ្នឹងមកដល់ជាតិណាគេចង់ទៅមើលទៅទៅហើយមិនត្រឹមតែមានចិត្តប៉ុណ្ណោះទេមិនមែនសាងតែផ្លូវទេតែសាងផ្ទះតាមទូលដែរទៀតសាងរូបចិត្តស្រូបខ្មែរនៅក្នុងពេញទៅនៅហើយអកញាទៅនៅទីដីទៅបើកកាហ្វេបើកតូបហាងកាហ្វេបើកាស៊ីណូទៀតផងមិនដឹងថាគៀកកាយ5ទៅនៅរងស្ដុកទៅហើយដើម្បីយើងនឹងកំឡុងយកក្រុមហ៊ុនបរទេសទៅនៅផងជប៉ុនទៅមុននេះបរទេសផ្សេងៗទៀតបដាបដារាប់លេខលេខក៏20ជាងបាត់ទៅចំណុចនោះថាយុទ្ធការពីនោះបើអញរោងចាញ់នោះដែរលួយពាន់លៀននោះអាមេរិកក៏នោះចិនក៏នោះម៉ាឡេក៏ទៅសិង្ហបុរីក៏ទៅម៉ាយយើងក៏ទៅហើយក្រោយមកបានលេះដាក់កងទ័ពយើងទៅនៅក្នុងប្រទេសទីហ្នឹងក្នុងដែររត់ក្រុងនៅក្នុងដែរស្រុកយើងអភិវឌ្ឍទេសាងកាយណប់នៅក្នុងទៀតទៅបើមើលព្រំដែនថ្ងៃក្រោយចាំគិតរឿងធ្វើលបងបើណាបើយើងទុកប្រេងដល់ឡើងមានអ្នកបើកវ៉ាពី3នាក់អញ្ចឹងទៅមានអ្នកបើកវ៉ាជួយចិត្តពាក្យតិចដឹងណាគេចូលទៅស្អីខ្លះទេកាប់ទៅកាប់ទៅហាមអត់ឆ្នាំទេហើយបើចូលមកធ្វើផ្ទះនៅក្នុងផងបើកើតកូននៅក្នុងផងក៏មិនដឹងទេហើយបើលោកឧទោណាលោកជីកដីបកាយជីកដីលោកទៅលោកសាងប្រទីទិហេតនោះដីមួយក្នុងប្រៃពួកយើងអត់ដឹងទេមិនដែរអត់ហ៊ាននេះអានុងតែគេភ័យបាត់អាយកវាគួរភ័យបាត់ដល់ពេលយើងប្រមូលគ្នាសាងទីនោះទៅជាទីភ្លឺនាំអន្តរជាតិទៅនៅក្នុងនាំបរទេសទៅនៅក្នុងព្រមទាំងពលរដ្ឋខ្មែរទៅនៅក្នុងអានុងអត់មានបាត់វារឿងពិតវិញយកតែដល់ពេលយើងអង្គុយទៅលៀបពណ៌កាត់4ខែតអមូនគ្រប់ទឹកមេគេនៅត្រកក្រៅតែសេរចេញឡាកាត់4ខែមកមិនខ្វល់មិនអើពើអីទេសេរពៀនយកបើកាត់4ខែឲ្យគេហើយដាក់គាំទ្រវិញដូចខែឆ្មាកាត់ទៅកាត់ហើយអាកូនយូរក្នុងត្រកខ្មៃវាស្រ័យទៀតកាត់ហើយតាមហើយសំណាងឲ្យមានអ្នកប្រឆាំងអត់ស្រ័យតាមវាស្រ័យអញ្ចឹងមកប្រទេសឲ្យប្រោតម៉ែឲ្យយកប្រោតប្រទេសមួយសក់សក់ក្នុងនេះកាត់ឲ្យគេស្រ័យអញ្ចឹងអាគេទៅបានកាត់ហ្នឹងអាម្ចាស់ប្រទេសនោះមានស្រ័យថាកាត់ហើយយកប្រោយដល់អញណាកាពីរងងាប់អីទៀតទេតដកខចោលអីទៀតអត់ទាំងងាប់បុ
ប្រងព្រៀងនេះឲ្យឲ្យប្រៅទៅវាចង់ឲ្យហ្នឹងវាស្រែកកាត់កាត់អានាំស្រែកអារៀនជ័យខ្មែរនឹងនាំស្រែកវានៅមានស្បុកមួយយកហ្នឹងមានក្រុមចាក់ចពហ្នឹងទៅនឹងប្រក្រៅតាក់ចពទៅអីថាតាក់ចពឯងតាក់អៅតែតាក់ចពមានអត្តពលមានអត្តពលហ្នឹងនាំគុណចាស់ត្រូវហើយគុណចាស់គុណចាស់ហ្នឹងនឹងភាសាអីវិសាធុសាធុរឿងកាវៀចំញញៃអត់នោះញញៃទេអានេះញញៃជាអវិធមទេណាអវិធមបាក់រៀនគេបងឆែកទីមកអានេះញញៃជាអវិធមទេមើលឃើញខ្ញុំសួរអីហេតុនេះទៅកណាមានរឿងបារម្ភរឿងថ្មីនេះទៀតទៀតចាស់ដំណើរណាក៏បារម្ភដែរញោមសួរញោមស្រុនហៀងម៉ែមួយណាមិនបារម្ភញោមមានលេខតែប៉ែនហ្នឹងអីតែគាត់តើដែរដល់រឿងអីគាត់មិនបារម្ភគាត់ហ្នឹងខ្ញុំគាត់ថាខ្មែរមួយណាមិនបារម្ភញោមដែរហើយទៅតែបីព្រះមហាក្សត្រព្រះអត់មានចិត្តជោអីបារម្ភនឹងចិត្តទេសង្ងំក្នុងវាំងចាក់ហ្នឹងឯងបារម្ភហើយបងនិយាយពីការដឹងវត្តសាសបងដឹងហើយយើងដឹងថាអូសាសខាងក្នុងដល់បិកកលមិនធ្លាប់ដឹងអូបងអត់ដឹងទេដឹងដឹងច្បាស់ដូចថ្ងៃអញ្ចឹងជាពិសេសរដ្ឋាភិបាលមិនដឹងទេមន្ត្រីឆាបរបស់ខ្មែរសឹកគុំមុននេះទៀតពីមុនធ្វើការគុំមុននេះទៀតនៅបាយទឹកបុកតាជាមួយពួកនោះទៀតអត់ស្គាល់កាយដៅពួកនោះមែនដឹងច្បាស់ 100% ពវត្តសាសក៏ដឹងជាពិសេសមន្ត្រីជំនាញមន្ត្រីក្រមដែរពួកគេត្រូវចេះវត្តសាសចេះចេះដល់បានដឹងតែដឹងហើយបើយ៉ាងនោះពីគុំតឡាញ់ជាតិប្រហែលតែឯងឯនេះមកយកមិនដែលដឹងរឿងជាតិទេគេចាក់ថ្ងៃមុននេះគូតឡាញ់ជាតិធំម្លេះតឡាញ់ដល់លើនិយាយលេងច្រាបានហើយហើយតែគេផ្ទុយទៅពីខ្លួនអត់តឡាញ់ជាតិទេលោកអីយ៉ាងអត់ទេតឡាញ់ជាតិពេលខ្លះចង់ដាក់ធေါ်ទុកម្ដងឯងតែមុខអញតឡាញ់ជាតិតែឯងដេកអោបតែប្រពន្ធទៅងើបមើលពីស្បុកថ្ងៃមុនទៅហ្នឹងតឡាញ់ជាតិទាំងអញបងរងថ្ងៃទៅនេះមើលទៅបាល់ទាត់មើលជុលតមន់ទៅហ្នឹងបើ Facebook ចោមចៃដនទេហ្នឹងមកសារគេផុសច្រើនគេចៃដនទេជិះទៅណារួចឃើញទៅមានកូនស្រឡាញ់ទៀតម្លេះយកដើរបាននេះមានរឹមចេះតែជេរប្រចោដាសានឹងរត់បារម្ភនឹងហើយញោមបន្តែធម្មតារឿងទាំងឡាយទៅយើងបារម្ភប៉ុណ្ណាដល់យើងត្រូវរត់ដល់ស្រ័យវាជាងនេះបារម្ភហ្នឹងងាប់បារម្ភដែលតបរមឧទោបរមបាត់ដីបរមបាត់ដីបណ្ដរតនក្រីមដុលគរីនឹងព្រៃកឈឹងនៅនោះពរអត់មានទេព្រំដែនអលវបកុលតំបោះឲ្យថ្មីថ្មីពីដើមទៅថ្នល់ទៀតអត់មានផងដូចថាតែមានថ្មីថ្មីថ្មីចាស់ទៅធ្វើហើយហើយរកប៉មទៅហ៊ានបលិសមួយអត់មានទេត្រឹកថាបពុរអត់ទៅនៅក្នុងតបាក់ប្រទីទៀតនេះចាស់ទៅធ្វើអីនោះទីពេលសាលារៀនស្អីដែលជាមូលដ្ឋានអត់មានដូចនេះត្រូវទៅសាងវាតែថ្នល់ជាតិទៅបកគោភ្លើងតើតែបកគោភ្លើងទៅទឹកទៅហើយតែទឹកទៅចាប់ដើមសាងថាត្រូវទីវត្តដាក់ទៀតលោកចាស់ត្រៀមទៅទីដីទៅក្នុងម្ដងទៅធ្វើវត្តទៅបើធ្វើវត្តនៅក្រុមដែរក៏ណាទៅដែរចង់ទៅនៅក្រុមដែរម្ដងអើមកឃើញមកយើងទៅនៅកោះកនោះប៉ុន្តែពលរដ្ឋខ្មែរបើសក់សក់រុញគាត់ឲ្យទៅនៅណាវែងគាត់ទៀតទៅមកចេះនៅប្រៃទេឲ្យទៅនៅអីអត់បាយស៊ីណា
ទៅនោះទីដាំកឡោអត់ភ្លើងអត់ទឹកអត់អ៊ីនធឺណិតទៅឯងអត់តែបើកសាងអ្វីដែលជាមូលដ្ឋានហើយទៅឯងទីពេទ្យថ្នល់សាលារៀនហាងទីផ្សារនៅក្បែរព្រំដែនស្រុកដឹកលក់ចេញចូលមកនិយាយស្រុកទៅនៅដូចគួយបែកទៅហើយទៅតាំងស្រុកទៅនៅលោកតាដែរហើយវត្តតាដែរបារមីក៏ទៅដែរទុកខ្សែរឹតនោះទុកសាងរូបសំណាក់នោះបើយើងទៅតែពលរដ្ឋយើងវាខ្សោយយើងវាខ្សោយទៅតែគ្នាយកកើតទេដូច្នេះក្នុងគោលនយោបាយត្រូវបង្កើតកន្លែងនោះឲ្យមានការចូលរួមអភិវឌ្ឍពីបរទេសខាងក្រៅដៃគូសហការចាំបានគេក្រៅពាក្យថាត្រីកោនអភិវឌ្ឍកិច្ចសហប្រតិបត្តិការមិនមែនសហការតែ3គ្រឿងទេអញសហការតែ3គ្រឿងវាកើតអញទោះជាងឯងឯងធំណាសហការតែ3អ្នកមិនបានគាត់ថាបដើមសហការអញ្ចឹងទាញក្រុមហ៊ុនបរទេសទៅនៅដែរចិនមុនចិនទៅដែរចិនកាត់ដៅកាត់ដៅរឿងកើតដែរដូច្នេះឲ្យចិនទៅនៅទល់មួយយូរល្អទីត្រានោះអាមេរិកទៅដែរយកទៅចិនទៅតំញាកាលីគុំនេះទីយ៉ាងបីទៅផងអ្នកក្រុមហ៊ុនអាមេរិកក៏មានដែរទីថាយើងឆ្លុះអាមេរិកអាមេរិករស្មីយើងក្រុមហ៊ុនអាមេរិកមានដែរត្រៀមទៅថៃក្បែរយើងទៅដែរម៉ាឡេសិង្ហបុរីក្រុមហ៊ុននៅអាស៊ាននិងក្រៅអាស៊ានទៅនៅដែរព្រោះយើងទីនេះបានដល់30ក្រុមហ៊ុនទៅ30ប្រទេសទៅទំពុំទឹកប្រាក់ប្រហែលជា2 3000លានទៅវាការពារនៅក្នុងដែរហើយយើងត្រូវស៊ីនោះទៅអានោះມັນការពារបានសាងរូបក្រុងទៅដាក់ឡើងនោះទៅយន្តហោះឲ្យដាក់នោះទៅទីគេជ្រួចមានលុយសាងគតិទាហានទីផ្កាយណប់ដាក់ចាប់សម្ព័ន្ធនិមិត្តជាមួយកុំមុនីផងសេរីផងសមយុទ្ធយោធាត្រីភិគីទ្វេភិគីតើយើងយ៉ាងបើយើងទុកតែប្រៃអញ្ចឹងគួយតែបារម្ភដូចទៅយោខ្លាចបាត់ហើយបន្ទុកអានោះມັນបាត់ខ្លាចបាត់ណាស់នៅវាស្រែកខូចមកខ្លះខ្លាចបាត់ដីប៉ុន្តែពេលទៅស្រែកអាគេមិនបានកាត់ផងនោះទៅស្រែកយ៉ាងមកកាត់ហើយកាត់ហើយប៉ុន្តែខ្លាចបាត់ដីប៉ុន្តែវាស្រែកបន្លប់អញ្ចឹងកាត់ហើយកាត់ហើយដល់មួយគោនេះលប់អស់នេះមកគាត់ប្រើពូណោះបើពូណោះនឹងជិះទៅវាដឹកលែងទៅខាងនោះខាងនោះវាខឹងឯងទៅអញនឹងដឹកតែអញគៀបឯងយូរហើយឥឡូវចង់មិនចង់ចេញពីអញវិញយកបាយគេឃើញបាយជើងអាដឹកមុខជើងឲ្យទៅមុខផ្ទះតបក្បាលអាប្រឆាំងឲ្យងើអស់សេះសល់តែប្រហែលយករត់រីនោះវាហើយដើម្បីទៅយកបានប្រើពួកណាប្រើពួកនៅមួយយើងអានៅមួយសាច់មួយជើងឯងញ៉ៃញ៉ៃវិញនឹងណាជាងនេះតែនិយាយធေါ်ប្លត់នាំទៅបារមីជាដើមមើលនាំទៅលើសាអត់ទេនាំទៅទៅងក់ងក់ទៅខ្មោចទៅព្រាយទៅក្រាបទៅលូនទៅទៅផ្ទះអត់អត់ប្រវល់គេចង់ទៅរស់នៅដូចសម័យបុរាណស្លេកចុកក្បិនស៊ីស្លាមលូសាងខ្ទមតោកងើបពីដីឡើងគេសៃស៊ីស្លាវិជីកាន់កសិលទឹកចេញពីព្រៃយាយយាយតាតាទូលខាក់វិចនំហើយនឹងស្លេកក្បិនចង់សាងទីក្រុងខ្ញុំលោះស្តេចខ្ញុំតាំងខ្ញុំបានបំលេងឆុលងាប់ប្រើពូចាស់ដាច់ពូចប្រើនឹងនាំតែនេះមែននាំទៅរកវិជាសហឧស្សាហកម្មនាំទៅរករុងរឿងនាំទៅរកការការពារជាតិណានាំទៅរកភ្លឺស្វាងអត់ទេលុតដំអត់ទេនាំទៅលឹងនាំទៅយកនាំមើលផងគណៈយួនមានពេកមួយឃ្លាថាប្រជាជនទៅមុនរត់ទៅក្រោយបើយំចេះព្រួយបារម្ភអញ្ចឹងយំមិនយកនឹងមកប្រើផងទៅយើងទុកដីរបស់យើងនៅក្នុងមិនឲ្យពលរដ្ឋទៅនៅគេមកគឺយើងទៅនៅគុំហែងនោះມັນមានរងកើត
ញោមសុខចិត្តទុកឲ្យចំហវាមិនមកហាមកើតទេតែបើយើងទៅនៅក្នុងជាម្ចាស់ការនៅនោះពលរដ្ឋខ្មែរទៅនៅច្រើនមកលេខាយើងទុកឲ្យប្រែគេមកកើតចឹងណាញោមថារញ៉េញ៉ៃសពលោកចាស់ជួយបំភ្លឺរឿងយួនតម្រុកបរុសនៅដីខ្មែរយើងដូចទៅបាត់ទៅនុបស្មាននិយាយខាងដើមហើយតែខ្ញុំដាក់បានហើយគុណស្រ័យវត្តសាសទី1យើងគ្រឿងឆេះទេអស់លីងកម្លាំងកាពីជាតិអត់មានស្រុកតែប្រាំកសាងតាថ្មីមន្ត្រីបាយបាក់ពួកបាក់អត់ទាន់មានដើមទុនពលរដ្ឋអរររីរោគញាតិអត់ទាន់ឃើញផងថា10ឆ្នាំរោគរោគញាតិអត់ទាន់ឃើញផងខ្ញុំនិយាយរឿងស្រុកណានិយាយតែឡូវតែញាតិឃើញនៅបាយទីពលបើអត់ទាន់ជុំទីផងដីស្រែនឹងនៅណាអាយើងកំពុងពោះឲ្យខ្លួនគុណត្រៃវត្តសាសផងអារឿងយើងពឹងគេឲ្យមកជួយនឹងផងថាចាំចុះអាគេបញ្ចូលអានឹងមកតាំងពីណានោះមុនដល់សម័យបងទៀតតាំងពីសម័យបារាំងអូញោមមុនបារាំងសម័យបារាំងអត់ទៅណាទេសម័យសង្គមរាជនិយមនៅបែកជើងសេះនោះដួលសម័យសាធារណរដ្ឋនៅបែកជើងសាធារណរដ្ឋដួលទៀតរត់ទៅនៅព្រៃមកដួលសាធារណរដ្ឋសម័យខ្មែរក្រហមម៉ែណាម៉ែហមដាក់គាត់ម៉ែហមអត់ដាក់គាត់ដួលម៉ែហមញ៉ោទៀតអត់ទៅណាទេនៅក្នុងនោះដូច្នេះដូច្នេះជាមូលហេតុវាសំយើងក្រខ្ចីក្រគេស៊ីបងគេមិននៅតែសួរថាមិនហាមដូចខ្មែរនិយាយហេតុផលខ្ញុំយកអីទៅហាមត្រឹកឡើងនឹងខ្ចីក្រគេស៊ីអញ្ចឹងងាយឡើងយកឡើងនាំនិយាយរឿងហាមគេមិននៅដូច្នេះបើចង់ឈប់អត់នោះជួយដោះស្រាយរឿងសេដ្ឋកិច្ចធ្វើមិនឲ្យយើងមានស៊ីទៅលេងទានាថាលេងមកវិស័យគេបិទចំមកបានក៏តបក៏មានយោធាក៏មានស្បៀងរបស់ខ្លួនក៏មានពលរដ្ឋក៏យល់ការមន្ត្រីក្រងគ្រឹះអីរបស់ខ្លួនឯងមានប្រព័ន្ធភាពយោធាអាមេរិកក៏ចាប់ចិនក៏ចាប់បង្ខាត់កងទ័ពឲ្យច្រើនពេលនោះយើងមានសិទ្ធិនេះដែរអាណាក៏ច្បាប់ទៅវិញហើយបិទហាមចូលយូរយូរប្រសាទតែយើងអត់យល់ការណាហើយគេយល់ការជាងទៀតដល់ពេលគេយល់ការគេយើងគេរកទៅហើមយើងឃើញរកឡាយបិទគេធ្វើយ៉ាងអីញ៉ៃចឹងតែស្មានថាអាដឹកមុខជាតិដឹកទៅរួចពលរដ្ឋញ៉ៃដាក់របាក់ដល់ពេលអាចប្រឆាំងវិញដូចគ្រប់ទឹកដល់អាចជ័យយោបាតកម្មបាតកម្មរឿងត្រីកោនយោម្នាក់នោះគាត់និយាយរឿងបាតកម្មរឿងត្រីកោនអាចនិយាយលេងស្មានក៏សួរគាត់យោគម្រោងនោះជិត30ឆ្នាំហើយហើយបែរយើងតែម្នាក់ឯងណាមានទីទីសងខាងទៀតគេចំណាយលុយចំណាយមន្ត្រីនីតិវិធីរបស់គេអស់មករាប់ឆ្នាំទៅហើយមិនត្រឹមតែប៉ុណ្ណឹងឯងគម្រោងនឹងបានទីក្រុមហ៊ុនវិទ្យុបរទេសគេត្រៀមចប់សពគ្រប់ហើយគាត់ថាបានរៀបចំមកយូរទៅហើយសួរដោយត្រង់ទៅខ្ញុំគិតថាគេដកថយដោយសារយើងបាតកម្មអត់បាតកម្មខ្ញុំថាបាតកម្មនៅកូរ៉េណាទោះបីបាតកម្មនៅខ្មែរហើយឥឡូវគិតលេងទេខ្ញុំចាំបាច់ដាក់បងយ៉ាងហើយចាំអូយ៉ាងអត់ទេគិតលេងយ៉ាងយូរលេងក្តារអត់ទេអញទៅបាតកម្មគេដកអត់ណាឆ្លងតែ90%អត់ទេគម្រោងនោះទៅមុខអត់ទេអាបើទើបដើរនៃការបាតកម្មដើម្បីដកហើយដឹងថាមិនដកផងបាតកម្មទៅអីសម្រាប់ចេញយីអីវិញសម្រាប់ចេញផល3ទី1ឲ្យញ៉ៃញ៉ៃស្រុកបាញ់ជើងវូណនជាតម្រូវការរបស់សត្វនោះដល់ពេលទី2បំបាក់មុខមាត់រដ្ឋាភិបាលថ្មីនេះកុំឲ្យមានទេស្ដារឡើងពូតា
ហ៊ានមានមុខមានមាត់មានប្រជាប្រិយកសាងពូនອນបានសាងប្រជាប្រិយភាពលោកតពូនອນនេះអាចជួយខ្មែរធូរធារយើងមកទីស្រួលយើងមកទីខ្មែរយើងលែងទៅវល់ខាងអីហើយសុខចិត្តមករស់នៅសមានភាពមួយគ្នាវិញវាខ្លាយទៅជាធ្លុងព្រមព្រៀងមួយនៃសាសនាដៃហ្នឹងឆាក់មើលពួកខ្មែរយើងជឿចាប់បណ្ណាក៏ដោយតែបានទីស្រួលអីបន្តិចអេដូចអីរស់ស្រួលដែរតើទៅគ្នាហ្មងតើឆាងរអីទៅទេខ្លាយជាការរួមរស់នេះវិញដល់ពេលយ៉ាងអ្នកកោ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 កវិសាទឹកងាត់ពួករត់ទៅចោលបាត់ណាកាយទេឆាងអីគេស្រួលទៅងាត់ឃើញតែស្រែកតែមកអីផងអញ្ចឹងស្អាតផាត់ស្អាតដល់ពេលទី3ម៉ូលុយហើយនោះបានម៉ូលុយចាយដែរពួកយើងឲ្យកើតរឿងនាំវាបាតកម្មម៉ូលុយវាចាយដែរហើយបានបែកជើងពូនន់ទៀតម៉ាកូសូក៏ដេញដែរបងខ្ញុំទៅចូលរូបបាតកម្មបំណងធំបំផុតគឺគិតថាខ្លួនជាសម្លេងពលរដ្ឋប្រតិភពបាននឹងយកទៅពិចារណាហើយនឹងដកឥឡូវឆ្លើយខ្លួនឯងគេដកឬដក 80% អត់ដូចហើយបាត់កម្មទៅអត់ដឹងដែរអ្នកនាំបាត់កម្មនាំបាត់កម្មទៅអីមិញនោះយកយកឯងគេធ្វើចឹងយើងចាំអាចយោឬអីដល់យើងចាំអាចយោឥឡូវសោមឆឹងត្រីកោតងាត់ឆឹងអស់ការលោកសាត់លេមានណាមើលទៀតហ្វូណនក៏ងាត់ឆឹងទៀតដែរយ៉ាងយូរ2ថ្ងៃទៀតមានណាដឹកទេចាំដល់ថ្ងៃគេបើកចេញនោះចាំលឹកទៀតឬថាធ្វើហើយដល់ថ្ងៃឆ្លងចាំលឹកទៀតហេកាត់តទៀតកាត់មកទៀតបងប្អូនជីកប្រេងហើយអស់លុយច្រើនណាស់ទៅពាក់ចិត្តអូឬថាជីកប្រេងនឹងហើយស្អីមានបានអីយើងទេយ៉ាងទៀតវូទៅទៀតអត់រឿងនេះទៅកោះរឿងចាស់ពីណាមកទៀតខកដៅត្រូវក៏ដៅនឹងទៅដើរយកឯងទៅចឹងមួយថ្ងៃទៅថ្ងៃទៅញុំសួរនឹងស្ដាប់យល់អត់ថាស្មាននិយាយគ្រូមានលោកអង្គនៅក្រៅប្រទេសនាំពលរដ្ឋខឹងស្អល់រដ្ឋាភិបាលរងហើយបើលោកនាំខឹងត្រូវអត់អីទេឧទាហរណ៍ថាខឹងពើយុតិធម៌ខឹងពើពួកលួយដែលមិនទាន់ចាត់បានយកមកខឹងបែបនោះវាមិនខុសទេវានៅក្នុងខេត្តដែនមួយទទួលយកបានព្រោះរឿងស្រុកយើងត្រូវនិយាយយ៉ាងយើងមិនមានចិត្តគាំទ្រទៅទាំងអស់ទេរឿងពួកលួយឬកេងប្រវ័ញ្ចរឿងយកប្រៀបរឿងធ្វើការអត់សិទ្ធិភាពរបស់មានហើយវាមិនអាចដោះស្រាយបានម្ដងទាំងអស់វាចេះតែបន្តមកកើតមានចឹងដូច្នេះបើលោកក្នុងនាមខ្មែរណាអាត្មានិយាយថាបើលោកខ្មែរហើយលោកនាំពលរដ្ឋឲ្យឈឺចាប់រឿងយុតិធម៌តវ៉ា7នីតិវិធី7ដំណោះស្រាយអានោះមិនជាខុសទេអ្នកពលក៏មានសិទ្ធិធ្វើចឹងដែរគួរជាខ្មែរដែរប៉ុន្តែបើដាច់ក្បាលដាច់កន្ទុយណាឲ្យតែឆេះអានោះប្រើមនោគមយួនហើយចូលតឡាគេជាប្រសាទបងញោមឆ្លាញ់ភាពត្រឹមត្រូវញោមអាចទៅយករឿងភូប្រឌិតយកមកផ្សាយបាននេះបងញោមសំពើយកទៅធំមិនទៅកកាយរឿងដែលវាមិនត្រឹមត្រូវយកផ្សាយទេត្រង់នេះក្នុងនាមមនុស្សសំពើយកទៅធំមិនទៅព្យាយាមប្រឡប់ឲ្យយកមកផ្សាយទេហើយបើប្រឡប់ឲ្យនៅទៅផ្សាយដែលមិនអើពើអានោះចូលមនុស្សគុំគេបំរើហ្នឹង
ួយរឿងកាត់ដូចការដូចការផ្សាយពលតាមភេករឿងកាត់ដី4ខែហ្នឹងកាត់ដីចំចំហ្នឹងផ្ទៃសិតកាត់ដីដល់ពេលយើងទៅរកកន្លែងទៅឲ្យបានពីមកពីណាអត់ដឹងអត់ដឹងណាទេថាខ្លួនឯងលើបែរនេះលើបែរនោះឲ្យទៅពេលគេប្រាប់ថាមិនមែនទេយើងព្រួយបារម្ភរឿងដីរឿងទឹកបណ្ណាក៏ដោយបើថាកាត់ដីផ្ទៃដីហ្នឹងមិនមែនទេមិនមែនជាទឹកដីចោះបានរបស់រដ្ឋាភិបាលទេមិនមែនជាគម្រោងរបស់រដ្ឋាភិបាលទេហើយគ្មានរឿងបែបហ្នឹងទេហើយក៏គុំមានទឹកដីគុំមិនមែនជាការចោះបានរបស់ខ្មែររូបណាមួយដែរបើអត់ខ្វល់ទេដល់ផ្សាយកាត់ហើយទេហើយអាពួកហ្នឹងចំណាំមកបន្ទប់ទៅបែកជប៉ុនមិនបែកជប៉ុនក៏ដោយអត់ជាច្រឡំគេទេអាប្រឡំយ៉ាងហើយទៅផ្សាយណាអានោះគេធ្វើយើងជាឈ្មោះថាបើវាស្រឡាញ់យុតិធម៌វាក៏វាមិនទៅណោះស្រុកវាទេគឺវាពលទេជាខ្មែរខ្ញុំសួរខ្លួនឯងបានថាយល់ខ្ញុំសួរថាបានជាខ្មែរអញគាត់ថាស្អប់ឬមិនត្រឹមត្រូវចង់ស្រុកកណ្ដាលតែចាំបាច់ដែរទេដែលអញទៅប្រឡប់នៅស្រុកអញថែទឹកដីអក្រក់របស់មន្ត្រីរបស់ការដឹកនាំវាគ្រប់គ្រាន់មែនវាគ្មានអីយកមិនញ៉ៃមែនវាមានរឿងអីយកមិនញ៉ៃបានតែបាច់ទៅប្រឡប់ថែអានោះឲ្យតែធ្វើយើងដឹងថានេះបំរើមនុស្សគុំអានោះខ្ញុំចូលឆែកឈាមមើលមីឌៀដេផងមកណាប៉ណ្ណឹងចាំយកមកអាត្មានិយាយលេងដោយសារយប់ហើយឡាយចែកលេងបើមានពេលក្រោយទៀតចាំ